ประโยชน์บอกยืงต่างอ๊อกนี้ยมท่าจำเมื่ออากาศหนักปะได้เธอดำใบครูนไอเนี่ยนะมันแมนเธอดำใบปะเจี๊ยบรอดหรือมันแมนปะระบอกปะเจี๊ยบรอดได้ยมท่าจ้องข่อยกงตาหลงปีปลวกบังโอนนะเกดาวเพลินนั่งนะบานโจกใจยมแมนสมปองจะเลือกตีมวยเต้เกดาวเพลินนั่งสมอตรองจอลนามวยแต่สมอตรองจอลนามวยแต่เมียนโกดาวจะบักหล่อจอลนามวยแต่เมียนมโนกงปะเจี๊ยบบังกาเกี่ยเอ๋ยยาบดนโยบายมวยอย่างจะบักหล่อตรำตรึក្នុងស្ថានភាពជាក់ស្ដែងរបស់ប្រទេសខ្លួនចលនាបែបហ្នឹងបងប្អូនចុងក្រោយបំផុតគ្មានស្អីដែលអាចមកទប់ជោគជ័យបានទេខ្ញុំឃើញតែយ៉ាងបងប្អូនសរុបមកវិញអ្វីដែលខ្ញុំចង់និយាយនៅថ្ងៃនេះបងប្អូនខ្ញុំចង់ប្រាប់បងប្អូនថាស្អីក៏ដោយស្អីក៏ដោយវាចេញពីកណ្ដាប់ដៃរបស់យើងគេជិះជាន់យើងក៏ដោយយើងបានក៏ដោយសង្គមរបស់យើងប៉ុណ្ណឹងក៏ដោយគឺវាបានដោយកណ្ដាប់ដៃរបស់យើងហើយបើយើងអត់ចូលរួមធ្វើបងប្អូនវាសមគេឲ្យប្រមាណយកប៉ុណ្ណឹងទៅមិនបាច់ល្អទេអញ្ចឹងបានខ្ញុំឃើញតាតាគាត់ផឹកកាហ្វេហើយគាត់និយាយពីរឿងស្រុកខ្មែរខ្ញុំថាអញណាបើអញថតរឿងអាតាតានិយាយពីរឿងស្រុកខ្មែរថ្ងៃណាក៏ឃើញឡើងនិយាយថ្ងៃណាក៏ឃើញតនិយាយអូស្រុកខ្មែរអញ្ចឹងចេះអកណបៈនេះចេះអកណបៈនោះចុះនិយាយរាល់ថ្ងៃប៉ិនគាត់ធ្វើអីណាគាត់សบายចិត្តនឹងនិយាយអញ្ចឹងអញថាបើអញថតគាត់នេះពីចង្អាយហ្មងបាញ់ជាពីមកស៊ូដាក់តានឹងផុចផុចផុចហ្មងស្បែកជើងគប់ឲ្យកពុបពេញតែអាតាអស់នឹងកុំឲ្យប៉កែខាងនិយាយពេកហើយធ្វើដូចគេមិនដល់គាត់ចឹងអូអាអ្នកចេះហើយនឹងអាអ្នកដឹងតាមតុកកាហ្វេនិយាយពីអានេះចេះអានោះចុះអូគ្មានណាដល់គាត់ទេអូនិយាយពីគាត់អានេះវាចេះអានោះវាចុះខ្ញុំថាអើយតាតាភ្លេចមើលខ្លួនឯងឯនោះបានស្អីបាយតប៉ែនៅតុកកាហ្វេនោះគ្មានបានកាស្អីផងនោះហើយនិយាយចឹងខឹងខ្ញុំបាត់អីបាជើងពួកអាចោថងយាមខ្លះពួកយើងនៅជាមួយអត់ដឹងថាពួកយើងនៅជាមួយនោះជាពួកសម្ព័ន្ធដើម្បីប្រជាធិបតេយ្យនិយាយថាម៉េចទេនិយាយថាខំវាសនាបើគុំតវៃខាងសាសនាមានគេគាំទ្រច្រើនណាស់ព្រោះវៃទៅចំវានោះខ្ញុំថាងាប់ហើយសម្ព័ន្ធណាស់ដែលគេខ្លាចដែលគេអញើតដោយសារឧបភាពត្រឹមត្រូវនេះរឿងសិលឹកឆ្នោតរឿងគេគាំទ្រអានឹងជារឿងទី2ទេរឿងត្រឹមត្រូវគឺជារឿងទី1បើឃើញខុសអត់មានទុកមុខឯងទេជាពិសេសខ្ញុំគិតក្នុងចិត្តម្ចាស់ទៀតបងប្អូនបើសិនណាជាខ្ញុំផ្អាក់វៃខាងសាសនាហ្នឹងតាមអាណត្តិហើយឈ្នះត្មងបងប្អូនខ្ញុំប្រហែលមានតតិចខ្លះដែរដើម្បីយកមកណាត់នឹងឈ្នះប៉ុន្តែមើលទៅវាអត់ឃើញអញ្ចឹងខ្ញុំខ្លាចងប់វាអត់បាននិយាយការពិតអត់បានដាក់មេរៀនរបស់ព្រះសម្មាសម្ពុទ្ធនៅក្នុងទឹកដីខ្មែរមុនខ្ញុំងប់ខ្លាចងប់ទៅវាអត់ទាន់ឈ្នះណាបងប្អូនអញ្ចឹងដាច់ខាតត្រូវតែនិយាយឲ្យហើយហើយសរុបមកវិញទៀតគឺថាសម្ព័ន្ធធ្វើនយោបាយអត់មាននៅក្រោមសម្ពាធពីណាទេស្អីដែលសម្ព័ន្ធថាត្រូវគឺត្រូវតែធ្វើបងប្អូនណាបើសិនជាបងប្អូនអត់គិតពីអត្តពលខាងក្រៅអត់រវល់ស្រួលផុតឃើញក្បាលមេក្រូឡើងមកចង់ជេរគេមួយម៉ាត់ជេរជេរមួយហើយអង្គុយវិញទៅចង់ទៅជេរដែរហើយចង់យល់ថាម៉េចយល់ទៅហើយចង់និយាយថាម៉េចហើយនិយាយទៅហើយកុំខ្វល់អាមនុស្សនិយាយរួចហើយខ្វល់ពីគេហ្នឹងអានឹងនឹករយដែរមានអ្នកធ្វើបានដូចហ្នឹងអានិយាយអត់ខ្វល់ហ្នឹងខ្លាំងណាស់ហ្នឹងហើយចង់និយាយអីនិយាយពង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 មួយម៉ោងមួយដាក់ដល់អង្គុយវិញទៅហួរយកទៅចាក់ផ្សាយទៅវានៅតាមផ្ទះបកាច់គ្រប់គ្នាមួយថ្ងៃមួយថ្ងៃនិយាយទៅរឿងអញទៅឡយហ៎វាខ្លាំងខុសគេអញ្ចឹងណាអាចធ្វើអញ្ចឹងបានលុះត្រាតែមនុស្សនឹងលោតផុតពីប្រយោជន៍ផ្ទាល់ខ្លួនបងប្អូនគឺក្នុងចិត្តនឹងធ្វើដើម្បីប្រយោជន៍អ្នកដទៃមែនខ្ញុំថាឲ្យតែយើងដើរតាមផ្លូវនឹងបងប្អូនចុងក្រោយបំផុតពៀនត្រូវតែបានមកយើងពីព្រោះនេះគឺជាផលប្រយោជន៍របស់ពួកយើងទាំងអស់គ្នាខ្ញុំសូមបញ្ចប់ចំណាប់អារម្មណ៍ក្រៀនដំបងរបស់ខ្ញុំតែប៉ុណ្ណេះសូមអរគុណ